សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មកិន Channel បេឡាលីណាថ្ងៃនេះមានវីដេអូខ្លីមួយដែលបង្ហាញពីសកម្មភាពរបស់បេឡាបាទហ្នឹងគេពេលថ្ងៃអាទិត្យក៏បានយកកំសៀវដងទឹកហ្នឹងដើម្បីស្រោចដំណាំបន្លែបង្ការជីផ្សេងផ្សេងនៃជាគ្រឿងស្លនេះបាទនេះគេអើបានទឹកមកកំសៀវព្រលឹមឡើងគេយកកំសៀវមកដាក់ទឹកមកកំសៀវហើយក៏យូរទៅស្រោចបាទនេះគួរសក្រៃគួរស្រោចគួរសក្រៃហើយនេះអឺនេះហ្នឹងគឺណូងដែលតំដាំតន់ដកតន់នេះទេបាទដាំទៅគាត់ទៅបានបន្លែបកាហូបបាទបន្លែធម្មជាតិដាំខ្លួនឯងច្រើនដែរតាមបាទប្រមាណរោងនោះជាបន្លែត្រប់សល់ទាំងឆ្នាំទៅវាមិនទាន់ងាប់ទេនេះស្រោចទៅអាចផ្លែបានវិញបាទផ្លែវិញវារោងងាប់តែមិនយើងស្រោចទឹកទៅវាអត់អី